បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីម៉ូដផ្ទះមួយបែបទៀតហើយបើសិនជាបងប្អូនចូលចិត្តឲ្យជួយ like និង subscribe នៅ channel របស់ខ្ញុំផងបាទអញ្ចឹងបើខាត់ពេលយូរតោះយើងទៅមើលគំរូផ្ទះនឹងទាំងអស់គ្នាបាទចង់បងប្អូនមើលសិនទៅបាទនេះគឺជាប្រភេទផ្ទះវីឡាទឿបាទវីឡាទឿបាទនេះវីឡាទឿហើយដំបូលរបស់វាគឺរាងពណ៌ត្នោតហើយជញ្ជាំងគឺពណ៌សបាទហើយនិយាយពីបណ្ដោយនៃផ្ទះនេះវិញគឺបាទបណ្ដោយនៃផ្ទះវិញគឺបណ្ដោយ15ហើយទទឹងគឺ8បាទអញ្ចឹង8គុណនឹង15បាទនេះគឺជាទំហំផ្ទះបាទវីឡាទឿបាទស្អាតមែនទេបងប្អូនអញ្ចឹងមានបាទប្រឡោះកដាលនេះបាទនេះប្រឡោះកដាលទនីបាទទនីហើយមានបន្ទប់ទទួលភ្ញៀវបាទនេះបន្ទប់ខាងនេះគឺបន្ទប់ទទួលភ្ញៀវបាទនេះបន្ទប់នេះបាទបន្ទប់ភ្ញៀវហើយយើងអាចធ្វើជាបន្ទប់ផ្ទះបាយទៅបាទបន្ទប់ផ្ទះបាយបាទហើយនៅនេះគឺបន្ទប់គេង3បាទបន្ទប់គេងបាទ3បាទនេះមកចាំបន្ទប់គេងគឺ3បាទបន្ទប់ខាងនេះបាទអញ្ចឹងបងប្អូនអាចប្រឡោះពេលនេះអាចធ្វើជាបន្ទប់ទូថ្ងៃក៏បានឬក៏យើងធ្វើជាបន្ទប់ទឹកក៏បានដែរតើបងប្អូនចង់ធ្វើបន្ថែមហើយដល់ហើយបន្ទប់គេងនេះយើងអាចមានដល់3ហើយនិយាយពីទំហំរបស់វាគឺបណ្ដោយ5ទៅតឹងដូចជាទៅតឹង4បាទបណ្ដោយ5ទៅតឹង4អញ្ចឹងវាធំទេបាទបន្ទប់នេះគឺធំល្មមបាទអញ្ចឹងគឺផ្ទះនេះគឺមានទំហំ15ហើយនឹងបណ្ដោយ15ទៅតឹង8បាទ8ម៉ែត្រអញ្ចឹងហើយមានផ្នែកខាងរៀលខាងមុខនេះបាទនេះបាទសម្រាប់ជាម៉ូតបាទសម្រាប់ជាម៉ូតបាទអញ្ចឹងស្អាតមែនទេបងប្អូនបាទហើយនិយាយពីចំណាយវិញបងប្អូនអាចចំណាយប្រហែលជា20000ជាងបាទ20000ជាងផ្ទះប្រភេទនេះបាទអញ្ចឹងមិនដល់30000ទេអាចខ្ទង់20000ជាងបាទអញ្ចឹងវាសមរម្យសម្រាប់បងប្អូនយើងអាចធ្វើការសាងសង់ទៅបាទល្អមែនទេបាទអញ្ចឹងប្រព័ន្ធប្តី1កូន2ប្រព័ន្ធ1គឺសមល្មមគឺធំមែនទេហើយអាចនៅយាយតាតិចក៏បានដែរបាទអញ្ចឹងយើងមើលពីលើម្ដងបាទគឺមកពីលើគឺទៅស្អាតណាផ្ទះនេះគឺស្អាតមែនទេមើលពីលើគឺអេមបាទអេមមែនទេហើយធំទូលាយបាទធំទូលាយស្រស់ខាងមុខនេះគឺតនីបាទបន្ទប់តនីចោះនេះគឺសម្រាប់ឲ្យខ្យល់ចេញចូលល្អបាទអូខេអញ្ចឹងខ្ញុំមានប៉ុណ្្នឹងឯងថ្ងៃនេះបាទបងប្អូនអាចយកគំរូប្លង់ផ្ទះនេះទៅសង់បានណាបាទយើងអាចយកទៅសង់បានអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងឯងបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បើសិនជាចូលចិត្តអាចជួយ like និង subscribe នៅ channel របស់ខ្ញុំផងបាទបើសិនជាមានដំណើរខុសឆ្គងអីក៏សូមមេត្តាខន្តីបិទោសបាទអញ្ចឹងក៏សូមអរគុណហើយក៏សូមជម្រាបលាបាទ